ឯងមិនអង្គុយអញ្ចឹងមិនអង្គុយអញ្ចឹងអង្គុយលេងឲ្យពុទ្ធថតពុទ្ធថតដាក់ TikTok មួយពីរបាយមួយពីរមកមកមកអូយយ៉ាYeah.